ហើយរដ្ឋបាលជីកូននេះកាត់មកធ្វើឲ្យប្រពន្ធយើងស្លាប់អញ្ចឹងហើយរដ្ឋបាលជីមានរឿងរ่าวបែបនេះកាត់ឡើងយើងពិតជាមិនចង់ឲ្យមានរឿងរ่าวបែបនេះកាត់ឡើងទេខ្ញុំឮថាថ្ងៃស្អែកនេះលោកសេដ្ឋីនឹងឆ្លងទន្លេកូនទី2តើមេតេលោកសេដ្ឋីខ្ញុំមានរឿងមួយចង់ប្រាប់ឲ្យលោកសេដ្ឋីបានដឹងកូននោះកាត់មកនឹងនាំឲ្យលោកសេដ្ឋីជួបតែរឿងវិធានគ្រួសារលោកសេដ្ឋីទ្របសម្បត្តិនឹងត្រូវរលីសាបសូន្យ លោកសុថៃគាត់គឺជាអ្នកមានទ្រព្យសម្បត្តិនៅថ្ងៃមួយគាត់ក៏បានដកកាត់កម្លាំងស្ងាត់មួយដើម្បីចូលក្នុងភូមិហើយគាត់ក៏បានជួបនឹងអ្នកសុំទាននៅតាមផ្លូវលោកសុថៃឲ្យខ្ញុំសុំប្រាក់4 5សេតមកដើម្បីតិចបាយហូបព្រោះថាពេលនេះខ្ញុំនៅបន្តបានហូបបាយទេណាលោកសុថៃតើពីប្រក្រតីរបស់ដល់ពេលនេះសូមលោកសុថៃប្រណីផ្តល់ប្រាក់ឲ្យខ្ញុំបាន4 5សេន ម <mary> ្ត <doors> េច <cuz> ទ <Aubainantes Chipy> ីច <for32002> <laughs> ំខ្ញុំអោយនេះគឺជាប្រាក់យកប្រាក់នេះទៅទីបាយហូបហើយអ្នកត្រូវតែរកកាងារធ្វើដើម្បីទុកអោយអ្នកពិបាកដោយជីវិតខ្ញុំពិតជាអកុសលលោកសិដ្ឋីលោកសិដ្ឋីពិតជាមនុស្សល្អមែនខ្ញុំអកុសលច្រើនហើយដល់លោកសិដ្ឋីដែលលោកសិដ្ឋីបានអោយប្រាក់មកខ្ញុំតែជាងខ្ញុំប្រញាប់ដើរទៅក្នុងភូមិបន្តិចសិនហើយព្រោះថាខ្ញុំប្រញាប់នឹងទៅផ្ទះវិញព្រោះតែថ្ងៃនេះខ្ញុំមានកាងារច្រើន ខ្ញុំលើកថាថ្ងៃស្អែកនេះលោកសិទ្ធីនឹងឆ្លងទលីកូនទី2តើមេតេលោកសិទ្ធីខ្ញុំមានរឿងមួយចង់ប្រាប់ឲ្យលោកសិទ្ធីបានដឹងកូននោះកើតមកនឹងនាំឲ្យលោកសិទ្ធីជួបតែរឿងវិធានគ្រួសារលោកសិទ្ធីទ្របសម្បត្តិនឹងត្រូវរលីសាប់សូនបដិបដិមែនហើយរុបបាយបាទជាអ្នកហ៊ានទូតទីកូនយើងបែបនេះថ្ងៃក្រោយយើងសង្ឃឹមថាអ្នកនឹងមិនឲ្យយើងឃើញមុខអ្នកទៀតទេ បន្ទាប់ពីត្រូវបានលោកសិទ្ធីស្ដែងបន្ទោសរួចអ្នកសុំទានម្នាក់នោះក៏ប្រញាប់រត់ចាកចេញនៅពេលស្អែកឡើងប្រពន្ធលោកសិទ្ធីក៏បានឆ្លងទន្លេប៉ុន្តែអ្វីដែលគួរឲ្យសោកស្ដាយស្រាប់តែប្រពន្ធគាត់ត្រូវបានស្លាប់ហើយរវីបានជីអូនចិត្តដាច់ទៅចោលបងបែបនេះនៅពេលនេះបងនៅតែម្នាក់ឯងបងពិតជាត្រូវការអូនហើយរវីបានជីអូនទៅចាត់ចោលបង កាត់ចិត្តទៅដល់លោកសិទ្ធីព្រោះថាពេលនេះលោកសិទ្ធីនេះបានទៅសុកហើយលោកសិទ្ធីត្រូវតែរស់នៅមឺថ្ងៃរសាគូនចៅហើយរបីបានជាកូននេះកាត់មកធ្វើឲ្យប្រពន្ធយើងស្លាប់អញ្ចឹងហើយរបីបានជាមានរឿងរ៉ាវបែបនេះកាត់ឡើងយើងពិតជាមិនចង់ឲ្យមានរឿងរ៉ាវបែបនេះកាត់ឡើងទេ លោកសុថៃមានរឿងធំហើយនៅពេលនេះគ្របបីចំនួន20ក្បាលត្រូវបានបាត់អស់ហើយខ្ញុំបានមកជួយឲ្យកូនចៅតោស្វាយរងអ្នកលួចប៉ុន្តែនៅតែមិនតតបានឃើញហើយរុបបីបានជិះមានរឿងរ៉ាវបែបនេះក៏ឡើងហើយអីបានជិះកូននេះនាំភាពវិនិច្ឆ័យដល់គ្រូសាស្ត្ររបស់យើងពធុអើយត្រូវសម្បត្តិយើងត្រូវបានខាត់បងចំដៃប្រពន្ធជាទីស្រឡាញ់ក៏ត្រូវបានស្លាប់ចាំខ្ញុំនឹងមកជួយឲ្យកូនចៅស្វាយរងបន្តទៀតណាលោកសុថៃខ្ញុំជឿជាក់ថានឹងតាមតួនចៅទាំងអស់នោះដែលបានលួចគ្របបីជាមិនខាន យ៉ាងណាក៏ដោយឯងត្រូវតែតាមដានចៅនោះឲបាន់ត្រូវតែយកក្របីរបស់ជើងមកវិញយើងពិតជាត្រូវការក្របីរបស់យើងតោទូបញ្ជាលោកសិទ្ធីខ្ញុំនឹងប្រញាប់ធ្វើដំណើរទៅនៅពេលនេះសូមលោកសិទ្ធីក៏មានកោតប្រូចបរំព្រោះរយៈពេលខ្លីបាទក៏ឡងផុតទៅគ្រួសារលោកសិទ្ធីនៅពេលដែលប្រពន្ធគាត់បានបាត់បង់ជីវិត មកចំនួនរបស់លោកសិទ្ធីក៏ជួបបញ្ហាជីនិចលោកសិទ្ធីក៏បាននឹកឃើញពាក្យដែលអ្នកសុំទៀតបាននិយាយປັບគាត់គ្រប់យ៉ាងមកពីຄ្ໄມເປົຣມະເນະນີ້ໂດຍຊ្នេះຍຶງຖືຕາຍឲ្យអ្នកບໍລ້ວຍົກເກີទៅບາບບອງຈົ່ວ l ບາຍຶງຕຸກເກີឲ្យໃນພະແຕຂອງຈືງປະກົດຈະຖືລົດລີຕອບສະບາດຈືງອໍຕຽດຈີມັນຄານ តើលោកសុទ្ធីមានការអីទៅទើបបានជីកឲ្យខ្ញុំមកលឿនបែបនេះលោកសុទ្ធីប្រញាប់ប្រយ័ត្នទៅខ្ញុំនៅមិនតបបានរៀបចំបាយទឹករួយទេណាលោកសុទ្ធីប្រញាប់យកក្មៃប្រុសម្នាក់នេះតែទៅទឹកកើតកាលពីថ្ងៃមុនចុងទៅបោះចោលភ្លាមទៅបើមិនជិះមានអ្នកណាគេយកចិញ្ចឹមឲ្យគេទៅក្មៃប្រុសម្នាក់នេះនំភៀវវិនិច្ឆ័យដល់គ្រូសាស្ត្ររបស់យើងដូច្នេះយើងមិនអាចរសាគេទុកបានទេ បន្តឯគេជិះកូនប្រុសបង្កើតរបស់លោកសិទ្ធីលោកសិទ្ធីមិនអណិតគេទេតើមែនទេលោកសិទ្ធីជិះអ្នកបង្កើតគេមកហើយរីបបានជិះត្រូវយកគេទៅបោះបង់ចោលបែបនេះយើងធ្វើអ្វីយើងបានគិតច្បាស់លុយហើយដូច្នេះអីមិនចាំប័ណ្ណនីតិណែនាំយើងច្រើនទេដូច្នេះម៉ែដោះមិនចាំប័ណ្ណនីតិណែនាំយើងច្រើនទេដឹងត្រឹមថាយកក្មេងប្រុសម្នាក់នេះយកទៅបោះចោលទៅចាលោកសិទ្ធីខ្ញុំនឹងយកក្មេងប្រុសម្នាក់នេះទៅបោះបង់ចោលសូមលោកសិទ្ធីកុំមានការប្រូចបរំអី អ và... thấy... con... hát... ô... Từ... rescate... sea... ្នកបម្រើក៏បានយកអ្នកប្រុសតូចរបស់កូនលោកសិទ្ធីយកមកឲ្យអ្នកបិញម្នាក់ដែលគាត់នៅក្នុងក្រុមមមាចាដោយមិនមានកូនមិនមានប្តីហើយគាត់ថែមទាំងចេះវិជ្ជាពេទ្យថែមទៀតមិនអីទេណាបងអូនចាំបងនឹងថៃរក្សាគមីប្រុសម្នាក់នេះមើលថៃយ៉ាងល្អបងអូនក៏មានការព្រួយបរិបអីលើផ្ទះវិញតាមសបៃទៅណាបងអូនខ្ញុំពិតជាអរគុណច្រើនណាបងដែលបងមានចិត្តទូលាយព្រមតបទួយយកកូនប្រុសលោកសិទ្ធីមកចិញ្ចឹមទាំងដែលគាត់បានបោះបង់ចោលកូននេះ ដោយសារតែគាត់ជឿជាក់លើការទូតទីខាងពេទិ៍ដឹងទៅបានជាគាត់មិនអាចជិមកូននេះបានប៉ុន្តែមិនអីទេណាបងប្អូននៅពេលនេះកូននេះបានមកដល់ដៃបងហើយចាំបងលើមឺថៃអញ្ចឹងខ្ញុំអរគុណបងចរ៉ានហើយដែលបានជួយមឺថៃសង្ឃឹមថាក្មួយប្រុសម្នាក់នេះធំឡើងទៅនឹងក្លាយទៅជាមនុស្សល្អហើយក៏មិនត្រូវក្លាយទៅជាមនុស្សអាក្រក់បន្តពីគាត់បានឲ្យអ្នកប្រុសតូច ទៅបងស្រីធររបស់គាត់រួចហើយគាត់ក៏ប្រញាប់ធ្វើដំណើរទៅផ្ទះលោកសិទ្ធីវិញ២0ឆ្នាំបាត់ក៏លងផុតទៅកូនប្រុសច្បងលោកសិទ្ធីតែងតែយកប្រាក់ទៅច່າຍវិលលេងល្បែងចិនណេចំដាច់លោកសិទ្ធីក៏កកពិបាកចិត្តក៏ប្រុសតែគាត់បរំថាថ្ងៃណាមួយទ្របសម្បត្តិរបស់គាត់នឹងត្រូវរលាយ នៅថ្ងៃដ ਾ1 ត្របសម្បត្តិយើងនៅត្រូវរលីអស់ជាមិនខានហើយអ្វីបានជាគូនប្រុសរបស់យើងគេមិនដែលបានកិត្តិពីការស្នងដំណ័យតបពីយើងហើយឲ្យអ្វីបានជាគេតែងតែបង្ករឿងរ៉ាវឲ្យយើងឈឺក្បាលរហូតតើលោកពុកកំពុងតែឬអ៊ូអ្វីនឹងខ្ញុំសូមជញ្ជែកខាងក្រៅដាល់នេះជាមួយຫມុតភាក់ខ្ញុំរយៈពេល1ខែដូច្នេះខ្ញុំនឹងយកប្រាក់ទៅមួយចំនួនដល់លោកពុក ហើយរបស់បោះជីកូនធ្វើបែបនេះមិនបានជីមកជួយការងារពុកសុបបីតើបន្តិចហិតអីបោះជីកូនគិតតែពីការដើលេងយ៉ាសបាយខ្លួនប្រុសខ្ញុំមិនខ្វាយខ្វល់ទេណាលោកពុកខ្ញុំដឹងត្រឹមថាខ្ញុំត្រូវតែដើលេងឲ្យសបាយដូច្នេះលោកពុកមិនចាំបាច់ខ្វាយខ្វល់ហាមខត់ខ្ញុំទេខ្ញុំទៅសិនហើយ ប្រញាប់មកវិញព្រះមោកហើយរវីប័នជីកូនធ្វើបែបនេះអញ្ចឹងប្រញាប់មកវិញព្រះមោកទេវតាពិតជីលេខសោចនឹងខ្ញុំពេកហើយហើយរវីប័នជីខ្ញុំជួបរឿងរ៉ាវអកក្រក់បែបនេះមួយខែបានកន្លងផុតទៅលោកសិទ្ធីក៏បានធ្លាក់ខ្លួនឈឺនៅពេលនោះអ្នកបំរើរបស់គាត់ក៏បានដាច់ចិត្តនិជ័យរៀបរាប់រឿងរ៉ាវកັບពិតឲ្យលោកសិទ្ធីបានដឹង ខ្ញុំមិនចង់លាក់បាំងលោកសិទ្ធីទេកូនប្រុសដែលលោកសិទ្ធីបានអោយខ្ញុំយកទៅបោះចោលកាពីមុននៅពេលនេះគេមិនទាន់ស្លាប់ទេណាលោកសិទ្ធីខ្ញុំបានយកអ្នកប្រុសតូចទៅដាក់នៅផ្ទះបងស្រីធัวរបស់ខ្ញុំដែលជាគ្រូប៉ែតតើពុទ្ធទៅកូនប្រុសពៅរបស់ខ្ញុំគេនៅមិនទាន់ស្លាប់ទេខ្ញុំចង់ជួបមុខគេណាស់ណាម៉ែដោះតើគេមានរូបរាងយ៉ាងម៉េចខ្ញុំចង់ជួបគេដើម្បីសុំទោសរឿងរាយកលងមកដែលខ្ញុំបានធ្វើ ខ you know, ្ញុំនឹងទៅអញ្ជើញអ្នកប្រុសដើម្បីមកជាបាលមុខជាបាលលោកសុខໄធនៅពេលនេះតោមលោកសុខໄធរងចាប់បតីខ្ញុំនឹងប្រញ្ញាតធ្វើដំណើរទៅនៅពេលនេះកូនប្រុសពុកឲ្យពុកសុំទោសដែលពុកបានធ្វើអក្រក់ចំពោះកូនមិនគួរដល់ពុកយកកូនទៅបងបងចោទតបការនិជ័យរបស់អ្នកសុំទានទេអ្នកមីងដែលជាអ្នកបំរើក៏បានមកដល់ផ្ទះបងស្រីរបស់គាត់ដែលជាបងធัวហើយក៏បាននាំកូនប្រុសទៅលោកសុខໄធទៅព្យាបាលឪពុករបស់ខ្លួន នៅពេលដែលទៅដល់អ្នកមីងអ្នកបម្រើក៏បាននិយាយប្រាប់តាមដំណើររឿងឲ្យអ្នកប្រុសបានដឹងខ្ញុំមិននឹកស្មានថាលោកពុកម្កល់របស់ខ្ញុំដែលខ្ញុំបានជួបកំពុងតែលាក់ក្នុងសភាពធ្ងន់ធ្ងរបែបនេះទេកូនប្រុសពុកពុកពិតជាបានដឹងខុសហើយណាស់កូនតើកូនស្អប់ពុកដែរទេដែលពុកបានឲ្យគេយកកូនទៅបោះបង់ចោលទោះបីជាលោកពុកបានមានជាឲ្យគេយកខ្ញុំទៅបោះបង់ចោលក៏ដោយក៏ខ្ញុំមិនខឹងនឹងលោកពុកក៏ព្រោះតែបើសិនជាមិនបានលោកពុក ខ្ញុំក៏គ្មានជីវិតរស់ដល់ថ្ងៃនេះដែរពុកពិតជាសប្បាយចិត្តណាស់កូននៅពេលដែលកូនបានជួយបែបនេះហើយពុកពិតជារីករាយណាស់កូនលោកពុកកុំអារម្មណ៍អីខ្ញុំនឹងព្យាយាមព្យាបាលលោកពុកឲ្យអស់ពីសមត្ថភាពដោយឆ្នាំលោកពុកនឹងជាសះស្បើយជាមិនខានបន្ទាប់ពីខ្លួនបានដឹងការពិតនោះហើយកូនបើកលោកសិទ្ធិក៏បានព្យាយាមព្យាបាលឪពុករបស់ខ្លួនដោយការយកចិត្តទុកដាក់បំផុត ជាត្នបិថ្ងៃនេះកូនប្រុសពៅលោកសិទ្ធីក៏បានមកស្នងត្រាប់សម្បត្តិទាំងអស់ពីលោកសិទ្ធីហើយក៏បានយកអ្នកម៉ែចិញ្ចឹមរបស់គាត់មករស់នៅជាមួយមានគ្រួសារមួយដែលមានកូន៣នាក់ប្រុស២នាក់ស្រីម្នាក់ដោយសារថ្ងៃកូនទាំង៣របស់គាត់មានគ្រួសារ២នាក់ហើយគាត់រស់នៅជាមួយកូនបងដែលមិនទាន់មានប្រពន្ធ ម៉ែពិ사បាយហើយឬនៅខ្ញុំបានធ្វើបាយទឹករួចហើយណាម៉ែមុនពេលដែលខ្ញុំចိတ်ទឹកស្ខ្សែម៉ែកុំភ្លេចពិ사បាយផងម៉ែមិនត້ອງឃ្លៀនបាយទេណាកូនកូនឯងទៅស្ខ្សែតាមស្រួលចោះនៅពេលដែលម៉ែឃ្លៀនម៉ែនឹងទៅហូបបាយដោយខ្លួនឯងហើយណាកូនកុំភ្លេចពិ사ថ្នាំផងណាម៉ែព្រោះតែការ៉ាម៉ែដូចជាមិនស្រួលខ្លួនទេខ្ញុំពិតជាមានការបារម្ភអំពីសុខភាពម៉ែ ឆ្នាំដែលកូនបានទិញជុកបកឲ្យម៉ែម៉ែលីបនៅមកតាន់អស់ទីណាកូនហើយឆ្នាំកូនកូនដែលបានទិញជុកបកឲ្យម៉ែកូននៅថែមទៀតអញ្ចឹងម៉ែលីបឆ្នាំប្អូនប្អូនដែលបានជុកបកឲ្យម៉ែទៅខ្ញុំក៏សប្បាយចិត្តដែរនៅពេលដែលប្អូនប្អូនបានដឹងពីទុក្ខធរៈម៉ែបែបនេះកុំបារម្ភអីម៉ែបន្តអីទីណាកូនកូនឯងទៅស្រែមើលចំការមើលដំណាំឲ្យបានល្អទៅម៉ែនៅផ្ទះអាចមើលថែខ្លួនឯងបានហើយ ចំណាយកូនទី2ដែលជាកូនប្រុសដែលមានមុខរបរជាអ្នកប៉ះកង់គាត់ប៉ះកង់មិនសូវដាក់ទៅព្រោះតែផ្ទះរបស់គាត់មិនសូវមានមនុស្សឆ្លងកាត់ចាប់ហើយថ្ងៃនេះមកប៉ុណ្ណឹងហើយនៅតែមិនទាន់មានមុខម្នាក់ទៀតបើសិនជាស្ងាត់បាយប៊ីរហូតមិនដឹងថាខ្ញុំដាច់ពោះស្លាប់នៅពេលណាទេ កំពុងតែនិយាយអីនឹងបងនេះតើបងកំពុងតែនិយាយអីនឹងតែម្នាក់ឯងសរសានបងកំពុងតែគិតថាបើថ្ងៃនេះយើងអត់បានមូលបែបនេះតើយើងបានប្រាក់មកពីណាដើម្បីតិចបាយហូបទៅណាមួយថ្ងៃនេះយើងចំណាយអស់ច្រើនមកហើយខ្ញុំគិតថាប្រហែលជាមកពីទីតាំងពួកយើងមិនសូវមានអ្នកឆ្លោះកាត់តើបានជាមិនសូវមានលុយចូលមកបាក់កង់បែបនេះបើយើងទៅសុំដេញម៉ាយចប់ព្រៃជាតិបានយើងនឹងអាចមានរទ្ធិជនឆ្លងកាត់ច្រើន បន្តែដីនៃជាប់ផ្លូវចិត្តចិត្តនៃចំណាយម៉ែហើយដីទាំងអស់នោះម៉ែនឹងមិនតន់ចែកឲ្យពួកយើងទាំងអស់គ្នាទេបងខ្លាចតៃមានបញ្ហាជាមួយនឹងបងប្អូនបងតើសូមចែកគាត់នៅពេលនេះតៃយើងគ្រាន់តែសូមចែកដីគាត់ដើម្បីធ្វើជាកណៃរកស៊ីខ្ញុំក៏ថាម៉ែនឹងបងប្រុសគាត់នឹងចូលព្រមអញ្ចឹងបងចូលព្រមតាមអូនក៏បានបងនឹងទទួលម៉ែជួបបងប្រុសដើម្បីចរចាជាមួយគាត់ពីបញ្ហានេះសង្ឃឹមថាគាត់នឹងព្រមចែកដីនៅតាមផ្លូវចិត្តឲ្យមកយើងដើម្បីឲ្យយើងបើកកណៃរកស៊ី កូនទី2ក៏បានធ្វើដំណើរទៅរកអ្នកម៉ែគាត់ចំណែកកូនបើដែលប្តីរបស់នាងជាអ្នករស់នៅទីក្រុងនាងត្រូវការប្រាក់ដើម្បីយកឲ្យប្តីរបស់នាងពងរិចមុខរបរហាងរកស៊ីមួយរយៈពេលនេះខាងរបស់យើងពិតជាទទួលបានភាពរីកចម្រើនណាស់បងខ្ញុំគិតថាពួកយើងបើសិនជាបានបើកហាងបន្តទៀតកាន់តែល្អ ដល់ពេលនេះយើងនឹងទទួលបានប្រាក់ចំណូលកាន់តែច្រើនគង់តែប្រាក់សន្សំជើងនៅមិនទាន់គ្រប់ចំនួនទេណាអូនបងគិតថាពួកយើងគួរតែទៅរកម៉ែដើម្បីឲ្យម៉ែជួយទៅល្អទេបើមិនដូច្នោះទេយើងប្រហែលជាពិបាកក្នុងការពង្រីកហាងហើយតើម៉ែគាត់ជួយយើងបានចាំបាច់ទៅបងរាល់ថ្ងៃនេះគាត់រស់នៅជាមួយបងប្រុសតែប៉ុណ្ណោះគាត់អត់មានចំណូលអ្វីទេណាបងចុះដោយសារចាំការបងប្រុសអូនកំពុងតែធ្វើរាល់ថ្ងៃនោះអី គាត់ឌុះវាទៅដើម្បីឲ្យប្រាក់បោកជើងដើម្បីរកស៊ីបងគិតថាគាត់អាចនឹងជួយយើងបានព្រោះតែគាត់គឺជាមະដៃរបស់យើងម៉ែលោកដីស្តេចចម្ការនឹងតើបានដើម្បីឲ្យបងប្រកគាត់បង្កល់បង្កើតផលទៀតទៅព្រោះតែរាល់ថ្ងៃនេះគាត់ធ្វើខ្សែធ្វើចម្ការនឹងហើយបើសិនជាអូននៅតែគិតបែបនេះតើយើងបានប្រាក់បោកពីណាដើម្បីរកស៊ីបន្តទៀតនៅពេលនេះហាងរបស់យើងទាន់លក់ដាច់តំឡើងការបានយ៉ាងល្អដូច្នេះហើយបងគិតថាគួរតែពង្រីកហាងទៅពេលនេះទៅវាគឺជាឱកាសហើយ អញ្ចឹងក៏បានដែរណាបងតាមខ្ញុំទៅជួបបងប្រុសនឹងម៉ែនៅពេលនេះដើម្បីឲ្យគាត់ជួយដោះស្រាយកូនទៅក៏បានធ្វើដំណើរទៅរោងមដាយនៅស្រុកគំណើត ចាំបាច់ហើយនឹងអ្នកអើយខ្ញុំឃើញថាថ្ងៃនេះកូនកូនរបស់អ្នកមកលេងច្រើនណាស់គេជុំគ្នាទាំងបីអ្នកបងប្អូនតែម្ដងនេះប្រហែលជាពួកគេចង់បញ្ញាក់អារម្មណ៍ឲ្យវិញអ្នកហើយខ្ញុំក៏មិនដឹងដែរណាលោកបងមិនដឹងថាថ្ងៃនេះគេកើតអីបាច់ជុំគ្នាទាំងពីរអ្នកមករកខ្ញុំដល់ទីនេះរដូវនេះក៏មិនតាន់ដល់រដូវភ្ជុំបិណ្ឌថៃទៀតប្រហែលជាគេទាំងពីរអ្នករវល់ការងារនៅភ្ជុំទៅបាច់ជុំពួកគេទាំងពីរអ្នកសម្រាប់ចិត្តមកលេងអ្នកនៅថ្ងៃនេះតែម្ដងទៅ ប្រហែលជាដូចជាអ្វីដែលលោកបងនិយាយហើយបន្តទៅប្រហែលជាគេរពលការងារនៅថ្ងៃប្រជុំពិនទៅគេមិនបានមកហើយពួកគេក៏បាននាំគ្នាមកថ្ងៃនេះតែម្ដងខ្ញុំເຄີຍកូនអ្នកតែ3នាក់ស្រឡាញ់គ្នាបែបនេះខ្ញុំពិតជាមានមោទនភាពរីករាយដែលខ្ញុំបានឃើញគេតែ3នាក់ចេះជួយយកអាសាគ្នាបែបនេះខ្ញុំក៏បានកិត្តថាពួកគេនៅតែបន្តស្រឡាញ់គ្នាបែបនេះរហូតទៅកុំឲ្យពួកគេមានបញ្ហាទាស់តែងគ្នានៅថ្ងៃណាមួយ អញ្ចឹងខ្ញុំសូមលាលោកបងប្រញ្ញាប់ទៅផ្ទះសិនហើយដើម្បីទៅបានជួបកូនទាំងទី។នៅស្រុកកំណើតអញ្ចឹងបងពិតជានមានការនឹករលឹកដល់បងអូនទាំងទីពួកយើងទាំង3អ្នកបងអូនបែកគ្នាមួយឆ្នាំទៅបានជួបគ្នាម្ដង។ បងពឺតជាអ្នកបងអូនទាំងពីរខ្ញុំក៏ដឹកដល់បងប្រុសដែរនិជ័យអញ្ចឹងបងប្រុសខ្ញុំមកទីនេះគឺដើម្បីសុំនិច័យជាមួយបងប្រុសចែកដីគ្នានៅផ្ទះរបស់ខ្ញុំក្នុងភូមិធម្មតាទេដូច្នេះហើយគិតថាសុំចែកដីនៅខាងមុខផ្លូវជាតិដើម្បីសុំរសបង្កើតមុខរបរចំណាយខ្ញុំវិញមកនេះក៏មានការនិច័យដែរណាបងប្រុសទាំងពីរដោយសារតែខ្ញុំត្រូវការប្រាក់ដើម្បីរកស៊ីបងរីកខាងបន្តទៀតខ្ញុំគិតថាសុំយកដីស្ខ្សែដីចម្ការចុះទៅលូដើម្បីយកប្រាក់ទៅទិញហាងថ្មីនៅទីក្រុង មិនបានទេណាបងអូនបងមិនអាចឲ្យបងអូនលក់ដីស្រែចំការតិចអនរូបាទេវាមានម្ល័យណាស់ហើយតើបងអូនសុំចៃចំណាយនេះពីបងតើបងបានអ្វីទៅចំណាយខ្ញុំវិញក៏មិនព្រមដែរដីស្រែចំការនោះមានម្ល័យថ្លៃជាងដីនៅផ្លូវជាតិទៅទៀតខ្ញុំអត់យល់ព្រមឲ្យចំណាយនោះទៅបងអូនស្រីបើទេណាលោកបងអញ្ចឹងខ្ញុំនឹងយកដីចប់ផ្លូវជាតិដើម្បីយកទៅលក់ហើយបងតើពីយកដីស្រែដីចំការនោះទៅតើគិតយ៉ាងនេះត្រឹមត្រូវដែរទេ កាន់តែមិនបានថែមទៀតហើយដីជាប់ផ្លូវចិត្តនោះវាគឺជាចំណ ائد បងដែលត្រូវបានក៏ព្រោះតែបងគឺជាកូនបងវាគឺជាចំណ ائد បងទេក៏ព្រោះតែបងមានមុខរបរជាអ្នកបាក់កងដូច្នេះបងត្រូវតែរស់នៅទីប្រជុំជនខ្ញុំមិនអនុញ្ញាតឲ្យប្អូនស្រីទៅលុះដីនៅផ្លូវចិត្តនោះទេណាលោកបងខ្ញុំមិនអនុញ្ញាតជាដាច់ខាតចំណ ائد បងវិញក៏មិនអនុញ្ញាតឲ្យប្អូនស្ដាងសងផ្ទះនៅទីនោះដែរដីនេះវាគឺជារបស់បង កូនទាំង៣កំពុងតែប្រកែកគ្នារឿងអីនឹងកូននេះកូនដណ្ដើមទ្រពសម្បត្តិទាំងដែលម៉ែនៅនោះហើយអ្វីបានជាកូនមិនបានគិតដល់ចិត្តម៉ែបែបនេះខ្ញុំគឺជាកូនបងណាម៉ែដូច្នេះហើយខ្ញុំត្រូវតែទទួលបានអ្វីអ្វីច្រើនជឿបងប្អូនទាំងអស់បើសិនជាបងអូនទាំងពីរចង់បានយកដីស្រែទាំងអស់នោះចាយគ្នាទៅដីស្រែទាំងអស់នោះបើសិនជាឲ្យខ្ញុំតែម្នាក់ឯងខ្ញុំចូលព្រមយកហើយថែមទាំងដីចម្ការថែមទៀតប៉ុន្តែបើសិនជាឲ្យខ្ញុំតែជាមួយបងប្រុសទី2ខ្ញុំមិនព្រមទទួលយកទេ បងក៏មិនអាចទទួលយកបានដែរបើសិនជាឲ្យបងតែម្នាក់ឯងបໍទទួលយកតែបើសិនជាមិនអោយបងយកតែម្នាក់ឯងទេបងក៏មិនយកដីជាប់ផ្លូវជាតិដែរកូនទាំងបីកំពុងតែប្រកែកគ្នារឿងអីនឹងដោយសារតែទ្រពសម្បត្តិដាក់បីតែក្រពះកូនរៀងរៀងខ្លួនកូនតម្លាងសរសៃក៏ដាក់បងប្អូនឯងចែកទ្រពសម្បត្តិតែម្ដាយកំពុងតែនៅក្នុង ហើយដើម្បីបានជីកូនខុសពីការនៅខ្មែងតែការពីរគ្នាមានអ្វីចេះចែករំលែកជីណេងប៉ុន្តែពេលនេះកូនបាយជីដំដាមប្រុសសម្បត្តិដល់បីតែក្រពះចាំម៉ៃនិងចែកអូកូនទាំងបីអ្នកស្មើស្មើគ្នាមុនពេលដែលម៉ែស្លាប់ហើយម៉ៃនឹងធ្វើបណ្ដាមគេមរតកទុកឲ្យកូនទាំងបីមុនពេលដែលកូនស្លាប់កូនក៏បានធ្វើបណ្ដាមចែកគេមរតកត្រាប់ឲ្យកូនក៏ទាំងបីស្មើស្មើគ្នាហើយកូនក៏ទាំងបីក៏ព្រមទទួលយកដោយពួកគេបានចែកត្រាប់ស្មើស្មើគ្នា មានបុរោះម្នាក់នៅក្នុងភូមិគាត់គឺជាបុរោះជួយចាត់អូតប្រពន្ធរបស់គាត់ហើយគាត់តែងតែទៅបង្អាប់ប្រពន្ធរបស់អ្នកដតីទាំងដែរប្រពន្ធរបស់គាត់គឺជាមនុស្សស្រីជួយចាត់លែងល្បែងហើយថែមទាំងជាមនុស្សស្រីជួយចាត់ទៅជំពាក់ចុងការអ្នកភូមិបងនៅថ្ងៃនេះខ្ញុំគិតថាចង់ទៅចុងការប្រាក់ព្រោះតែមួយរយៈពេលនេះខ្ញុំដូចជាមិនស្រួលខ្លួនដូច្នេះខ្ញុំត្រូវការប្រាក់ដើម្បីយកទៅវិនិន រាល់ជាលិះដោះសាររបស់អូនតែប៉ុណ្ណោះអូនតែងតែយកប្រាក់ទៅលេងលើបែងជនិតហើយថែមទាំងទៅជំពាក់ពុំនលគេថែមទៀតបងក៏ចាំតែនិច្ចពេកខ្ញុំឯណាទៅដែលដោះទៅលេងលើបែងនិងចង់ការប្រាក់ក៏ព្រោះតែខ្ញុំត្រូវការប្រាក់ដើម្បីយកទៅមើលជំងឺមិនដោះជាអ្វីដែលបងបាននិច្ចទេបងខំតែសរសើរប្រពន្ធខ្លួនឯងមិនដាច់ពីមាត់ហើយតែងតែនិច្ចបង្អាក់ប្រពន្ធអ្នកដទៃមិននឹកស្មានថាប្រពន្ធបងចាប់ជាងអ្នកទាំងអស់នោះទៀតខ្ញុំមិនចង់នឹងនិច្ចពេឆាយជាមួយនឹងបងពេកទេ នៅថ្ងៃស្អែកបងទៅតែរោងប្រាក់ឲ្យខ្ញុំដើម្បីយកទៅមើលជំងឺបានមិនដូច្នេះទេពួកយើងលេងលាក់គ្នាទៅនាងជាប្រពន្ធក៏បានធ្វើរំដៅដើទៅកាន់លែងចោការប្រាក់ខ្ញុំក៏គង់តែសោយយប់អ្នកដតៃទាំងដែលប្រពន្ធខ្ញុំมันបានមួយចំណិតពួកគេទាំងអស់នោះតើបេទេ លេងម្លែឲ្យបានច្បាស់ទៅអ្នកនាងក្រតបើជិងអ្នកខ្លះມັນកឹកខំប្រឹងប្រែងសន្សំលុយកាក់បែជាយកលុយកាក់ទៅលេងល្បែងជីនិចក៏ប៉ុន្តែនិយាយដាមខ្ញុំតាមម៉េចទេមាត់គួរតែគុំចេះតែនិយាយពេកវាអាចនឹងនាំទុកដល់ខ្លួនក៏អាចថាបានជាមនុស្សចាស់គុំចង់ដឹងរឿងរ៉ាវរបស់ក្មេងពេកអីខ្ញុំក្រតតែនិយាយលេងតែប៉ុណ្ណោះហើយខ្ញុំក៏មិនបាននិយាយដាក់ឈ្មោះនាងដែរខ្ញុំក្រតតែនិយាយលេងជាមួយនឹងក្មួយស្រីម្នាក់នេះហេតុអ្វីចាំពេកតែខ្ញុំមកដាល់ចាំនិយាយ មិនក៏មិននិយាយនៅពេលដែលខ្ញុំដើរទៅបាត់ឬមួយក៏និយាយមុននេះតែแหนនាងខ្ញុំចង់និយាយពេលអ្នកក៏បានវាមិនត្រូវតងអ្វីនឹងនាងទេហើយខ្ញុំក៏បានបញ្ជាក់រួចរាល់ហើយដែរខ្ញុំអត់បាននិយាយចំឈ្មោះរបស់នាងចាប់ទុកថាថ្ងៃនេះអ្នកមីងរួចខ្លួនទៅចោះប៉ុន្តែថ្ងៃក្រោយបើអ្នកមីងហ៊ានតែនិយាយបែបនេះឲ្យខ្ញុំលឺទៀតខ្ញុំនឹងបន្ទុកមុខឲ្យអ្នកមីងជាមនុស្សចាស់ទេ ចារឹកបែកមិខសប៉ុន្តែប្តីបែរជាអួនប្រាប់គេថាប្រពន្ធខ្លួនឯងជាមនុស្សល្អហើយថែមទាំងនិយាយបង្អាប់ប្រពន្ធអ្នកតន្ត្រីមីងលឺហើយចង់គួរតែម្ដងមិនចាំបាច់ឆ្វាយខមនឹងគ្រួសាររបស់គេទេណាមីងមីងបានដឹងហើយថាពូចយចូលជិះកំទៀងប្រពន្ធហើយគាត់ថែមទាំងសរសើរលើកដល់ការប្រពន្ធគាត់ជានាងសំខាន់បើវាលើកតែប្រពន្ធវាក៏លើកទៅប៉ុន្តែហេតុអ្វីបានជាចាំបាច់ទៅនិយាយបង្អាប់ឈ្មោះអ្នកតន្ត្រី ទាំងដែលប្រពន្ធខ្លួនឯងមិត្តបានទុបបីតែពាកកណ្ដាលប្រពន្ធរបស់អ្នកតន្ត្រីបែបនេះគេហៅថាសៅយំអ្នកណានឹងបានទទួលផលទៅអ្នកនោះវិញគាត់តែតែបង្អប់ប្រពន្ធរបស់អ្នកតន្ត្រីទាំងដែលប្រពន្ធខ្លួនឯងគឺសែនពិបាចាប់មើលទៅអ្នកក្មួយថ្ងៃណាមួយហ៊ានតែបង្អប់កូនស្រីមីងទៀតមីងនឹងដាក់ឲ្យដឹងដៃតែម្ដងប្រពន្ធខ្លួនឯងមិនទៅប្រដៅបែរជាទៅប្រដៅកូនស្រីមីងអញ្ចឹងអ្នកមីងនេះគឺជាប្រាក់ ខ្ញុំសូមជួយបន្លាយទៅធ្វើមកហូបឲ្យប្តីខ្ញុំភាសាសិនហើយនៅកន្លែងធ្វើការមួយក៏មានបុរាស្២នាក់កំពុងតែធ្វើការហ៊ូចយដែលជាបុរាស្ដែលជួយចាត់អូតប្រពន្ធគាត់ក៏បានដើរមកដល់ទីនោះលោកបងអើយហើយដើម្បីបានជឿលោកបងខំប្រឹងធ្វើការបែបនេះ ខ្ញុំឃើញប្រពន្ធលោកបងកំពុងតែអង្គុយលេងល្បែងតែប៉ុណ្ណោះហើយលោកបងឯងខំប្រឹងពេកយកប្រាក់ឲ្យតែប្រពន្ធលេងល្បែងទេជុំមើលលោកបងនិយាយលោកបងឯងកុំចេះតែនិយាយបងខូចប្រពន្ធខ្ញុំបែបនេះនាងកំពុងតែនៅផ្ទះមើលកូនដាំប ாய் ខ្ញុំនិយាយជាការពិតមែនណាលោកបងប្រពន្ធលោកបងឯងមិនចេះធ្វើឲ្យវាត្រូវពីនៅក្នុងផ្ទះមើលកូនសោះហើយថ្ងៃណាក៏สงងំនៅក្នុងផ្ទះបណ្ដាលឲ្យតែលោកបងឯងចਿੰញរកស៊ីតែម្ញឯង មិនអីទេណាស់លោកបងអើយគិតតែពីគ្រួសារខ្លួនឯងវិញទៅខ្ញុំលើអ្នកភូមិគេនិយាយថាប្រពន្ធលោកបងឯងជំនាញខ្លាំងខាងលេងល្បែងដូច្នេះលោកបងគួរតែយកពេលវេលាទៅមើលថែប្រពន្ធវិញទៅលោកបងមិនចាំបាច់និយាយទេប្រពន្ធខ្ញុំគឺជាមនុស្សស្រីគ្រប់លក្ខហើយនៅតែរៀបចំបាយទឹកមើលថែត្រុសសម្បត្តិហើយខ្ញុំត្រូវចេញបើរកស៊ីជារៀងរាល់ថ្ងៃហើយនេះក៏ជួយតាងងាររបស់ខ្ញុំបានច្រើនដែរខ្ញុំគ្រាន់តែប្រាប់លោកបងយកតែបនតែប៉ុណ្ណោះ ព្រោះថាលោកបងតៃតៃដើរបង្អប់ប្រពន្ធអ្នកតន្ត្រីទាំងដែលប្រពន្ធខ្លួនឯងມັນល្អដូចជាប្រពន្ធគេប្រពន្ធខ្ញុំគឺល្អខ្លាំងណាស់នាងមិនដូចជាប្រពន្ធលោកបងតាំងពីអ្នកទេអត់ចេះរកស៊ីកាងីអអ្វីជួយប្តីគិតតែពីមើលកោតសងំនៅក្នុងផ្ទះបើខ្ញុំបាទប្រពន្ធដូចជាលោកបងតាំងពីខ្ញុំលែងចោលយូរបាត់ហើយនីយាយចោតអ៊ុយច້ອຍក៏បានធ្វើដំណើដើរទៅមុខទៀត រាល់ថ្ងៃនេះខ្ញុំខំប្រឹងខ្លាំងណាស់បើខ្ញុំមិនអាចត្រាប់បានទេខ្ញុំនឹងស្ម័គ្រលោកបងច້ອຍជាមិនខានក៏តែងតែបងអបប្រគຸນរបស់អ្នកដតីរួមទាំងកូនខ្ញុំជានិច្ចមិនឱ្យដល់លោកបងមិនចាំបាច់ខ្វាយខ្វល់នឹងមនុស្សគ្មានបានការនិយាយច្រောင်ដូចលោកបងច້ອຍទេយើងបន្តការងារយើងបិទទៅខ្ញុំក៏អញ្ចឹងដែរណាលោកបងប៉ុន្តែពួកយើងតែពីរអ្នកធ្វើបែបនេះយើងប្រកាសជាមានតូចជាមិនខានដូច្នេះពួកយើងមិនចាំបាច់ខ្វាយខ្វល់នឹងមនុស្សគ្មានបានការបែបនេះទេ យើងគិតតែធ្វើការងាររបស់យើងវិញទៅ។អ៊ូច້ອຍក៏បានធ្វើរំដាល់ដើមមកដល់ផ្ទះមួយ។តើថ្ងៃនេះបានសម្លអ வை ទៅអ្នកអ្នកកាន់អ வை នៅក្នុងដៃជាស្បៃមែនទេ?កាន់លោកពូខ្ញុំបានទិញបន្លែដើម្បីឲ្យប្តីខ្ញុំហូបតើលោកពូកំពុងតែធ្វើរំដាល់ទៅណាហ្នឹង? ខ្ញុំក៏កំពុងតែគិតថានឹងទៅរកការងារធ្វើបន្តិចប៉ុន្តែបានជួបអ្នកនៅទីនេះហើយក៏សួរនិយាយលេងជាមួយអ្នកតែម្ដងទៅនិយាយអញ្ចឹងអ្នកបន្តិចសាច់ឲ្យប្តីហូបវិញទៅហើយទៅវិញបានជាអ្នករិះប្រាក់បែបនេះក៏ប្រព្រឹត្តតែខ្ញុំមិនចង់ចែកប្រាក់ខ្ចះជេរណាលោកពូហើយណាមួយប្តីរបស់ខ្ញុំក៏បានប្រាប់ថាថ្ងៃនេះក៏ចង់ហូបសម្លលស្បៃទៅខ្ញុំទិញស្បៃយើងមកធ្វើឲ្យគាត់ហូបតែម្ដងតែអ្នកខុសពីប្រពន្ធខ្ញុំប្រពន្ធខ្ញុំរៀបចំបាយទឹកសម្លលឆ្ងាញ់ឆ្ងាញ់ឲ្យប្តីជីនិត រៀងរាល់ថ្ងៃខ្ញុំតែតែហូបសាច់មាត់តែពីរមួយថ្ងៃហើយនៅពេលថ្ងៃប្រពន្ធខ្ញុំក៏ជួយច្របាច់ដៃជើងខ្ញុំថែបទៀតនៅក្នុងបងបើសិនជាបងមានប្រពន្ធល្អហើយលបងគួរថែមើលថែនាងឲ្យបានល្អទៅបើតែខ្ញុំខ្លាចតែមិនដូចអ្វីតែលបងបាន ನಿಜ ទេខ្ញុំគិតហើយបើខ្ញុំនិយាយទៅលបងក៏មិនជឿប្រពន្ធខ្ញុំនាងជាមនុស្សស្រីឧស្សាហ៍ព្យាយាមក្នុងការធ្វើការហើយពេលទំនេរនាងតែតែច្របាច់ដៃជើងរបស់ខ្ញុំមិនថាខ្ញុំចង់ហូបអីនាងតែតែស្រលាញ់ខ្ញុំជានិច្ច มันដូចជាប្រពន្ធរបស់បងទេបើមិនិញនឹងបានពាក្យក្តាប្រពន្ធខ្ញុំទៅលูกបងឆាប់ចាញ់ពីផ្ទះខ្ញុំភ្លាមទៅមុនពេលដែលខ្ញុំអស់ការអត់ទ្រាំជាងនេះបើមិនដូចនេះទេតិចថាខ្ញុំមិនបានប្រាំតើลูกបងចង់ធ្វើអ្វីខ្ញុំអីទេខ្ញុំគ្រាន់តែនិយាយការពិតតែប៉ុណ្ណោះថាប្រពន្ធลูกបងគឺជាមនុស្សស្រីមិនល្អប្រពន្ធខ្ញុំជាមនុស្សស្រីល្អបំផុតបានពាក្យក្តាប្រពន្ធខ្ញុំផងខ្ញុំដោះទើបลูกបងជាថ្មីម្ដងទៀតប្រញាប់ចាកចេញពីផ្ទះខ្ញុំភ្លាមទៅប្រយ័ត្នតែបន្តិចទៀតลูกបងមិនអាចរត់រួយពីទីនេះ ខ្ញុំទៅវិញក៏បានខ្ញុំក្រាន់តែនិច្ជការពួតប្រាប់ស្អស់បាយជីលោកបងចង់មកកោរឿងនៅទីនេះពុជយ ாய் ក៏ត្រូវបានបរមម្នាក់ដែលត្រូវជាប្តីរបស់នារីម្នាក់ដោះគំរាមហើយពុជយ ாய் ក៏បានប្រញាប់ទៅផ្ទះគាត់វិញនៅពេលដែលពុជយ ாய் បានដាល់មកដល់ផ្ទះវិញគាត់ក៏បានជួបនឹងមចាស់ពុំណុលដែលបានមកទាមប្រាក់ពីប្រពន្ធរបស់គាត់ ដីរបស់នាងបានមកដល់ហើយដូច្នេះនាងគួរតែទីប្រាក់ពិគេដើម្បីយកបោះសងយើងបើមិនដូច្នោះទេយើងនឹងរឹបអូសយកដីស្រែដីចំការដីផ្ទះរបស់នាងនេះតាមមានរឿងអ្វីទៅលោកស្ថាបិនីតើប្រពន្ធខ្ញុំទៅចង់ការប្រាក់លោកស្ថាបិនីមែនទេតើបាច់ជាលោកស្ថាបិនីចង់គម្រាមយកដីស្រែរបស់ខ្ញុំ ប្រពន្ធរបស់ឯងបាត់ទៅលេញលបែងចាញ់ហើយថែមទាំងយកផ្លោកដីស្រែដីចំការដីផ្ទះទៅដាក់បញ្ចាំយកប្រាក់របស់ជើងដូច្នេះបើសិនជាអត់មានប្រាក់ដល់ដើម្បីយកមកសងជើងទេយើងនឹងរឹបអស់យកទ្រព្យសម្បត្តិរបស់ឯងទាំងអស់គឺខ្ញុំចង់ទៅស្រង់ដើមដាប់បងតែខ្ញុំយកដីស្រែដីចំការទៅបញ្ចាំបែបនេះខ្ញុំក៏តែចង់បានប្រាក់តែខ្ញុំចាញ់បានមកវិញតែប៉ុណ្ណោះហើយទៅបែបជីអូនធ្វើបែបនេះខ្ញុំខំតែអួតប្រាប់គេគ្រប់គ្នាថាអូនជាប្រពន្ធគ្រប់លក្ខណ៍ ពន្តែប្រពន្ធខ្ញុំប່າຍទីទៅចង់ការប្រាក់ទៅវិញបើសិនជាមិនអោយប្រាក់មកជើងវិញទេយើងនឹងយកដីស្រែដីចម្ការដីផ្ទះរបស់ឯងទាំងអស់ប៉ុន្តែឯងយើងគិតថាឯងទាំងពីរអ្នកប្រពន្ធប្រហែលជាគ្មានលទ្ធភាពដើម្បីសងយើងវិញទេអញ្ចឹងពួកឯងទាំងពីរអ្នកចោះចាញ់តើខ្លួនចោះយើងនឹងយកទ្រព្យសម្បត្តិពួកឯងទាំងអស់លោកសទ្ធៃនេះសូមមេត្តាដល់ខ្ញុំទាំងពីរអ្នកផងតើຕ້ອງក៏ធ្វើបែបនេះអីខ្ញុំនឹងរកប្រាក់ដើម្បីចង់មកសងនៅពេលនោះពួកគេទាំងពីរអ្នក បៅខំប្រឹងអង្បង្អឹសិទ្ធិនីយ៉ាងណាក៏ដោយក៏សិទ្ធិនីមិនប្រកអនុញ្ញាតឧជយក៏បានន້ອមប្រពួនទៅរស់នៅស្រុកឆ្ងាយរស់តែគាត់ខ្មាស់អ្នកស្រុកតែគាត់តែងតែឧតប្រពួនគាត់ថាជាមនុស្សស្រីគ្រប់លក្ខណ៍